chấm nan nói phụ lịch mà đánh ba na miệt mì cùng bay slap rung mà mình tê nói tai mắt mày mau kiệt con thương này bỏ ngọc lên nắng
Thank you.
ชีกรรมกรเอ้ยนางครอโตเจียบเมียนเจ้าเอ้ยสมันสะเพียบเอ้ยจังจำเอ้ยรูปนี้ยังเอ้ยละเงียดนิ่งเปลกาបងមានតែសំនៀងជូនពរនេះទេចំណងដៃទឹកណែគ្រាក្រោយបុតមុនយើងបែកគ្នាណាអូស្រឹមបងសឹមផ្ដាំស្រីខែស្អាយថ្ងៃថ្មីបងលាស្រីហើយលាមួយគ្រាសិនលាឆ្អិនបងហើយលាពូខ្នល់ខ្នាយដែលកាយពីនាងសូមលាសិនសូមបងទៅបានឲ្យយូនជាដេញបាក់មកផ្លេចអូនរត់ក្បាលលងលេចក្លាបតងវិញបងផ្លេចមិនដេញបានស្រឹបស្រឹបមកសឹមផ្ដាំស្រីថ្ងៃស្អាតថ្ងៃថ្មីបងលាស្រីហើយលាមួយគ្រាសិនលាឆ្អិនបងហើយជាពូខ្នល់ខ្នាយនៃកាយពីនាងសូមលាសិន